Good morning Cambodia អរុនសុស្ដីកម្ពុជាមាតុភូមិដ៏ជាទីនឹករលឹកអរុនសុស្ដីប្រិយមិត្តនៃនីតិអប់រំរបស់កម្ពុជាការពិតមតិខ្មាំងថ្ងៃនេះខ្ញុំសូមជម្រាបជូនពីមាតាបិតានឹងការអប់រំភាគទី3តែមុននឹងចូលទៅដល់រឿងមាតាបិតានេះខ្ញុំសូមដាក់អាគ្រឿងខ្លែមុនដាក់មួយសិនហើយមិនទៅរឿងមេដាបេដានឹងដាក់មួយទៀតហើយនឹងលាយគ្នាដើម្បីឲ្យបរិយាកាសកែប្រែបន្តិចរឿងមេដាបេដាហើយនឹងការសិក្សារបស់ក្មេងហ្នឹងវាមាន10ចំណុចដែលត្រូវលើកមកនិយាយប៉ុន្តែឥឡូវលើកចំណុចមួយដែលខ្ញុំចាប់អារម្មណ៍សិនខ្ញុំទើបតែឃើញលើ Facebook ប្រឹកមិញគេនិយាយបាក់ថាគ្រួសារមួយហ្នឹងមានមីងមួយហ្នឹងជុំផងឯផងមុនដំបូងអត់មានមីងខ្ញុំមិនឃើញរូបអលឹកពេញបានហ្នឹងឯងហើយគេសុំមកជួយ share ប៉ិនអត់បញ្យលប្រាប់អីទេមានអ្នកខ្លះចេះដែរចេះដាក់លឿនហ្នឹងប៉ិនមិនដឹងបញ្យលប្រាប់អីខ្ញុំឃើញរូបអលឹកមិនដឹងរឿងស្អីគេមកជួយ share តាមរងមើលអត្តបទតាមហ្នឹងអត់មាននិយាយដល់ព្រឹកហ្នឹងមានចេញមកដាក់ថាមានបានផលិតមកហើយមានបានភោគផលមកហើយប៉ិនអត់មានទីផ្សារខ្ញុំយល់ព្រមអត់ទីផ្សារអានឹងជារឿងមួយដែលយើងអង្គុយតែយកបង្កើតបានមកហើយយើងថាអត់ទីផ្សារឬបើយើងមុននឹងដាក់ដំយើងស៊ើបសួរមកដែរហើយគេថាមានប៉ុន្តែពេលនេះអត់អានឹងជាការកែប្រែផ្នែកសេដ្ឋកិច្ចរឿងមកតាក់ទងរឿងសេដ្ឋកិច្ចយើងមើលទៅឃើញថាខ្ញុំដាំអរិកបានប្រហែល1000ផ្លែអង្គុយមើលទៅហើយថាអត់ទីផ្សារចុះនៅលើ Facebook ដែលយើងដាក់ផ្សាយគ្រប់គ្នាថាអេវ៉ាន់បន្លែផ្លែឈើមកពីបរទេសនឹងសិតតែគ្រឿងគីមីមកយើងមិននាំគ្នាទិញផងគ្នាយើងប៉ិនមិនអញ្ចឹងទេនិយាយចុះនិយាយឡើងទៅវាមានកន្លែងមួយដែលថានៅបាត់ដំបងនៃណានេះមានរបស់ហ្នឹងដែលគេដាក់លក់តម្លៃធម្មតាពី800ទៅ1000ក្នុងមួយគីឡូបោះបងប្អូនខ្មែរយើងដែលស្រឡាញ់ជាតិហ្នឹងទៅចាំទិញពីខ្មែរយើងទីគ្នាឲ្យលក់តែ300អាហ្នឹងបានហៅថាសាមគ្គីមែនសំទុះអាហ្នឹងនិយាយបឈឺសាមគ្គីមែនឃើញខ្មែរយើងលក់ប្រកាច់គ្នាទៀមទីគ្នាឲ្យលក់ត្រឹម300មួយគីឡូប៉ុន្តែថ្លៃគេលក់ធម្មតា800ទៅ1000យើងធ្វើនឹងយើងផ្ដាច់ជើងគ្នាទៀតបើផ្ដាច់ជើងនោះអ្នកដាំនៅស្រុកខ្មែរបានរបស់ដែលរបស់ល្អដែលអត់មានជាតិគីមីនឹងគ្នាដាំអត់កើតទេព្រោះបែបអញ្ចឹងលក់ឲ្យខ្មែរខ្លួនឯងគេប្រកាច់ថ្លៃបើប្រកាច់ថ្លៃមានបានយើងទៅទិញផោះបរទេសមកវិញមិនដឹងកុំបាច់ញៀប្រទេសណាមួយពួកយើងចូលចិត្តញៀប្រទេសកុំបាច់ញៀប្រទេសបើរបស់នឹងមកពីប្រទេសគីមីនាំទៅលក់ប្រទេសស្រុកខ្មែរទៅហើយបើមិនចឹងជន់នៅផ្ទះយើងគ្រប់គ្នាគិតយ៉ាងម៉េចដែរយើងមានដាំទេបើថាមិនបានជាដីចំការធំនៅជុំមួយផ្ទះដាំជីដាំជីម្បងជីស្អីគេអាជីដូចស្រុកអាណាហ្នឹងហើយជីអង្កាមជីអីចឹងទៅទិញដាំចង្គ្រីចឹងទៅអាហ្នឹងក៏ចំណេញលុយបន្តិចដែរប៉ុន្តែមិនចឹងទេតើពួកយើងដាំអត់ទេខ្ញុំចំណាំមើលឃើញផ្ទះជាច្រើនដែលនៅតាមចំការដើម្បីអត់ទេគេនាំនេះទៅទិញនៅផ្សារត្រូវហើយនាំនេះស្រែកដាក់លើ Facebook គ្រប់គ្នារបស់មកប្រសិទ្ធនេះសិតរបស់ចេះប៉ុន្តែយើងនាំរេតិញថាមិនក៏យើងមិនដាក់ខ្លួនយើងចង់បានពាក្យបរុសមីពីខ្ញុំទេខ្ជិលម្លេះឬក៏ល្ងងម្លេះអានឹងដែលធ្វើខ្ញុំឆ្ងល់សុំទោសខ្ញុំនិយាយពីទឹកចិត្តស្មោះត្រង់របស់ខ្ញុំជាខ្មែរដែលខ្ញុំឃើញយើងមានដីមួយកណោមាននេះមិនដាំទេអង្គុយទៅទិញពីគេហើយត្អូនយ៉ាងរបស់គេមកជាតិគីមីដាំតរមានផ្សារជប់បើសិនជាដាំហើយយើងទិញលក់ដូរគ្នារៀងយើងមានដាំធ្វើដាក់មានណាបើដាំអ្នកត្រូវការផ្សារនឹងគេដាំរាប់ពាន់អលឹកនឹងទៅផ្សារនឹងផ្សេងប៉ុន្តែតដែលនឹងបើយើងប្រកាសជាអ្នកស្រឡាញ់គ្នាយើងចឹងមែនរាប់អាននេះចឹងមែនអានឹងមួយយើងគួរតែជួយគ្នាណាឥឡូវយើងចំណាំមើលសុំឲ្យបងប្អូនដើរមើលជុំផ្ទះយើងគ្រប់គ្នាមើលតើមានដាំដើមឈើអីនឹងដាំបីមានដើមឈើបលីជីបលែនតិចតួចស្ពីអីនឹងតិចតួចដាំអីដាំហ៎ដាំបីប្រើផ្ទះអត់ទេប៉ុន្តែនៅតាមពេកអំបិលចុះទៅកោះធំពីពេញកោះធំខ្ញុំឃើញមានកន្លែងខ្លះសុំសរសើរគេដែរគេសរសើរគេយកអាស្បောင်းមានស្បောင်းផ្លាស្ទិកស្បောင်းកណ្ដាកដូចកណាត់ជុំវិញហ្នឹងណាកណាត់ផ្លាស្ទិកដែរណាពីមានផ្លាស្ទិកជិតអីគេដាក់ឲ្យដាក់ជីក្នុងហ្នឹងទៅហើយគេដាក់ដីក្នុងទៅហើយគេដាំហើយបានជាផើងផើងមួយយ៉ាងល្អជោគជ័យទៅអានឹងគេណាស់មានកំណត់
គេមិនអាចទៅចេញទេទោះជាទៅចេញម្ដងអត់50សេនដូចនៅប្រទេសក្រៅនេះអឺចក្រី4គុលម៉ាឡាបាននេះ1គុល25សេនជួយបើយើងដាំនឹងផ្ទះយើងទៅខាតអីគេមិនក៏ដាំមិនខាតអារឿងនឹងមួយដែលខ្ញុំឆ្ងល់ពួកយើងខ្ញុំតែស្រែកដាក់ថាមិនក៏បានទេអញ្ចឹងហើយតាំងស្រែកចុះស្រែកឡើងហើយបន្ទោសទៅលោកថាបាល់ថាមិនក៏ឲ្យរបស់គីមីចូលមកវាអានឹងយើងអង្គុយទៅបន្ទោសគេក៏បានដែរខ្ញុំសុំជម្រាបជូនបើយើងចង្អុលមករៀមដៃទៅគេទៅមួយទៅវាមានមករៀមដៃ3មិនទេចង្អុលមកលៀងអាមេដៃឡើងលើអា3នេះខាងក្រោមអាចង្អុលដៃនេះចង្អុលមកយើងវិញគេសួរឲ្យយើងគិតមើលយើងធ្វើអីគេខ្លះយើងបានតែស្រែករបស់នេះមកគីមីរបស់នេះមកគីមីហើយប៉ិនខ្លួនឯងមិនដាំដាំបីឈប់ទិញគេគិតទៅស្រែកគិតអីមែនទេសូមមេត្តាគិតខ្ញុំចាប់អារម្មណ៍រឿងនឹងហើយបើអស់លោកស្ដាប់ហើយលៀពួរខ្ញុំលៀបក៏លៀបទៅខ្ញុំមិនត្រូវការសិលឹកឆ្នោតវាអស់លោកទេខ្ញុំធ្វើទាំងអស់នេះជាការស្ម័គ្រចិត្តដើម្បីដាស់តឿនណែនាំឲ្យបងប្អូនអ្នកស្ដាប់ទាំងអស់គិតអីមែនទេផ្ទះយើងមានទេផ្ទះនៅឥឡូវខ្ញុំនិយាយប្រាប់បងប្អូនខ្លះដែលគ្នានៅអាមេរិកនេះអត់ទាន់មានផ្ទះនៅដែលគ្នាជួលផ្ទះគេនៅជួលអផាតនៅអត់មានដីទេទៀតប៉ិនគេទិញផើមួយមកគេដាក់ដីឬបងនឹងផើគេរស់ឈើអីខ្លះឯងចាំឲ្យដល់ប្រអប់ដាក់ដីគេដាំអានឹងបានគេចេះធំចេះសំចៃប៉ុន្តែការពិតគេដើរចោលស្រុកបណ្ណាគេគូចេះធំចេះសំចៃមិនខុសពីជនជាខ្លះដែលមកស្រុកខ្មែរយើងគេមកចោលស្រុកគេមកចោលមកចោលចោលឆ្អឹងស្រុកយើងគេមកគេខំហើយយើងទៀតដែលមកចាស់ស្រុកដែលហាក់ដូចជាមិនសូវខំដូចគេមិនខំដូចគេហើយបន្ទោសគេមកលៀបទឹកដៃយើងគិតអីមែនទេយើងធ្វើអ្វីខ្លះមុននឹងស្រែកថាគេមកលៀបទឹកដៃយើងខ្ញុំនិយាយពីការពិតការពិតពីព្រោះយើងហាក់ដូចជាមិនសូវខំទេយើងមើលជនជាតិដែលរត់មកប្រទេសយើងមកលុំលើកលែងតែចិនតែគេយល់មកប្រទេសយើងមិនដងគ្នាខ្វះខាតគេស្អីក៏ធ្វើដែរខ្ញុំឃើញរឿងខាងពីកំប៉ុងឬអេចាយឬអីហ្នឹងឥឡូវពួកលើអេចាយឬយូទៅតតកែពួកយើងហើយយើងមកចាស់ស្រុកអេងហើយរោគការនៃកបាត់កកប៉ិននេះខ្ជិលរៀនគិតអីមែនទេមិនអស់ទេមាននៅខ្លះយ៉ាងឯងប៉ុន្តែខ្ជិលរៀនគិតតែពីរឿងតែ Facebook នឹងបញ្យលចុះបញ្យលឡើងហ្នឹងទៅណាប៉ុន្តែខ្លួនឯងមិនបាច់ខំរៀនទេអញមកចាស់ស្រុកទៅហើយមិនខុសពីមកចាស់ស្រុកអាមេរិកទេដូចខ្ញុំបានជម្រាបជូនយើងមកចាស់ស្រុកអាមេរិកកាច់កិច្ចការលំមុំអត់ធ្វើទេឥឡូវបើខ្សិនយើងខ្ញុំចង់ធ្វើកិច្ចការនឹងក្រៅផ្ទះខ្ញុំដែលមានជីកដីលើកថ្មលើកអីហ្នឹងមួយថ្ងៃឲ្យ100អត់មកធ្វើទេជនជាតិអាមេរិកខាងខ្មែរក្តីសអក្តីមិនធ្វើទេបើបងប្អូនខ្មែរយើងដែលរត់មកស្រុកខ្មែរធ្វើហើយការពិតញាយយល់មិនបាច់ជាធ្វើមួយគាត់មានប្រាក់ខែថាលុយរត់ហើយណាគាត់យកអាហ្នឹងលុយក្រៅអាហ្នឹងក៏គួរសមដែរយ៉ាងអន់ផុតគាត់មិនខ្ជិលហើយដល់យើងនៅស្រុកខ្មែរកិច្ចការល្មមមិនធ្វើទេសុខចិត្តរត់ទៅនៅស្រុកថៃរត់ទៅនៅស្អីគេម៉ាឡេរត់ទៅនៅកូរ៉េទៅធ្វើការនៅនោះពូស្រុកខ្មែរប្រាក់ខែតិចហើយតាំងចង្អុលបន្ទោសលើរដ្ឋថាបាទទី1ពួកយើងខំរៀនអត់កាលយើងរៀនខ្ញុំសុំផ្លោយក្រោយស៊ូឡើងវិញយើងមិនខំរៀនបាក់រកការធ្វើទី2សុំស៊ូមកវិញបើពួកយើងដែលរៀនហើយសរសេរថ្ងៃមុនខ្ញុំឃើញថាការមុនរៀនក៏ធ្វើចំការរៀនបានបរិញ្ញាក៏ធ្វើចំការទៀតមានប្រមាណអ្នកអញ្ចឹងឥឡូវថាមាន100អ្នកចោះខ្ញុំយល់ព្រមប៉ុន្តែយើងយកឧទាហរណ៍100អ្នកមកដាក់ក្នុងពិភពលោកឲ្យគេមើលដល់បីបន្ទោសរដ្ឋបាលបន្ទោសចោះខ្ញុំក៏មិនហ៊ានការពាររដ្ឋបាលដែរបន្ទោសចោះប៉ុន្តែយើងខំប៉ុណ្ណាដែរឬក៏យើងបានបរិញ្ញាយើងត្រូវតែទៀមទាការងារត្រូវតែបានដូចគេដែរជួនកាលនៅសហរដ្ឋនឹងក្តីខ្ញុំដឹងមានកូនខ្លះគេមកដល់រៀនបរិញ្ញាមានប៉ុនយកប្រាក់ខែតិចកូនស្រីខ្ញុំក៏ចឹងដែរគ្នាបានដល់អនុបណ្ឌិតហើយយកប្រាក់ខែតិចសិនដើម្បីយកអីយក13យកអីយកការពិសោធន៍ដល់បានការពិសោធន៍ហើយឥឡូវវាយល់ថាវាបានការពិសោធន៍គ្រប់គ្រាន់មកដឹងរបៀបធ្វើការហើយវាតាក់ទោរោគាដែរសំនឹងប្រាក់ខែវាតតែម្នាក់ទទួលស្គាល់នេះផងជួនកាលលោកអ្នករៀនចប់ហើយមានតែចំណេះមានតែសញ្ញាបត្រវាអត់មានសញ្ញាឃើញវាអត់មានការពិសោធន៍ទៅគេក៏អត់ឲ្យប្រាក់ខែច្រើនទេហើយចាំងត្អូនចុះគេកូនអ្នកមានគេបាំងប្រាក់ខែច្រើនបើអង្គុយត្អូនតែយើងក៏កែដល់អត់កើតដែរយើងចង់កែពិភពលោកទាំងមូលអត់កើតទេឥឡូវចង់កែរដ្ឋាភិបាលនេះស្រុកអាមេរិកយើងមាននឹងអ្នកដឹកនាំស្រុកមិនឯណាគេទេតើលោកប្រធានប្តីនឹងក៏កូនគាត់ប្រមាណអ្នកធ្វើការនៅក្នុងសេដ្ឋកិច្ចមាន
កុំប្រទោសស្រុកគ្រឿងស្រុកគេជឿនឿនបានណាស់ដល់មីមាមែអញ្ចឹងហើយប្រទោសស្រុកយើងយ៉ាងម៉េចយើងមិនអញ្ចឹងគេថាអត់ស្រុកគេល្អទាំងអស់ខ្ញុំយកស្រុកគេល្អខ្ញុំយកមកនិយាយដែរនិយាយពីអប់រំដើម្បីណែនាំពួកយើងឲ្យធ្វើបានជោគជ័យដូចគេប៉ុន្តែមិនមែនស្អីស្រុកអាមេរិកល្អទាំងអស់ទេគ្មានអីអស្ចារ្យទេអាមេរិកនឹងឥឡូវខ្ញុំសូមចាប់តែមួយផ្លេកទុកដាក់ចោលចោលមួយឡែកសិនរឿងបន្លែហ្នឹងរឿងយើងហ្នឹងម្ចាស់ស្រុកគួរតែខំបន្តិចហើយឥឡូវយើងនិយាយអំពីអ្វីអ្វីខ្លះដែលមានអាបេដាអាចជួយដល់កូនសិស្សបានដើម្បីឲ្យរៀនសូត្ររឿងមួយទៀតដែលខ្ញុំបានជម្រាបលេខទី11ដែល ask question បាននេះយ៉ាងម៉េចយើងមេដាបេដាគួរតែបង្រៀនកូនកាលនៅតែរៀនកូនឯងអត់យល់កូនឯងគួរសួរមេដាបេដាបើឆ្ងល់អីមួយឃើញកូនយើងរៀននៅរបៀបអីមួយដូចជាប្លែកដូចឆ្ងល់ឃើញតែបើកលើកុំព្យូទ័រមើលដល់រូបអីអពីសតពីសហ្នឹងហើយវាថាវារៀនគួរតែទៅសាលាសួរអាហ្នឹងរៀនណែអត់ទេបើអាចលួចថតបានថតទៅសួរនេះកូនខ្ញុំបើកមើលអារូបនេះបើរៀនណែអត់ទេយើងអាចអត់ចេះអីសោះដល់ឃើញកូនឃើញបើកតពីសតពីសបើមិនដឹងសួរទៅសាលាយកសំណួរទៅសួរសាលាសួរមើលកូនខ្ញុំធ្វើម៉េចឲ្យជួយកូនយើងឲ្យបានរៀនឆ្ងាយអាហ្នឹងលេខ11លេខ12លោកអ្នកជាម្ដាយបិតាទោះជាស្រុកណាក៏ដោយស្រុកលោកអ្នកជាម្ដាយណាមានសិទ្ធិមួយព្រោះលោកអ្នកជាមាតាបិតារបស់កូនក្មេងក្មេងហ្នឹងគឺជាអឺតាមខ្ញុំស្មានអតិជនបើខ្ញុំមិនចាំជាពាក្យគឺជាម៉ួយគឺជានាយបច្ចេកសាលារៀនមួយមួយយើងហ្នឹងឯងសំខាន់មាននាយកសាលាសំខាន់មានលោកគ្រូប៉ុន្តែបើអត់កូនសិស្សគេបើកសាលាទេអត់ទេដូច្នេះសាលាមួយមួយរស់ស្លាប់ដោយសារកូនសិស្សបើអត់សិស្សអត់មានគ្រូបើអត់សិស្សអនុយុអត់គ្រូអនុយុម្ល៉េះហើយសាលាមួយមួយរស់ដោយសារសិស្សសិស្សកាន់តែច្រើនសាលានឹងកាន់តែបានដូចច្រើនអាហ្នឹងជារឿងធម្មតាយើងជាម៉ែឪក៏មានសិទ្ធិដែរសិទ្ធិដោយសារយើងមានសិទ្ធិដឹងស្អីទាំងអស់អំពីកូនយើងរៀនដឹងសិទ្ធិអំពីកម្មវិធីដែលកូនយើងរៀនយើងមានសិទ្ធិទៅសួរហើយបើសិនជាអស់លោកមេដាបិតានៅទៅសួរសាលាហើយសាលាប្រកែកមិនប្រាប់អានឹងអស់លោកសរសេរប្រាប់ខ្ញុំចុះខ្ញុំមានអ្នកដែលនៅខាងក្នុងក្រសួងខ្ញុំជឿគេឆ្លើយជូនខ្ញុំមិនជឿថាមានសាលាណាមួយយើងទៅសួរចង់នឹងពីរបៀបកម្មវិធីរៀនរបស់កូនចៅយ៉ាងនេះគេប្រកែកមិនជួយយើងទេខ្ញុំមិនជឿអញ្ចឹងគេគេចង់ជួយប៉ុន្តែរឿងទី1មេដាបិតាត្រូវដឹងថាយើងមានសិទ្ធិសួរយើងមានសិទ្ធិដេញដោលអានឹងជាសិទ្ធិរបស់យើងជាមេដាបិតាបើកូនយើងខ្វះភាសាយើងចង់អានឹងគណៈកម្មវិធីបង្រៀនទុកឲ្យគេបញ្យលប្រាប់យើងគេដាក់យ៉ាងម៉េចយ៉ាងម៉េចនេះសួរទៅគេទៅបើកូនយើងមានការមានបញ្ហាដូចជាមានបញ្ហាខាងគ្រូក្បាលអានឹងដូចថាចារិកាត្រូវការជំនួយភាសាយើងប្រាប់គេទៅវាអាចស្រុកខ្មែរមិនមានគ្រប់ដល់សាលាឲ្យមានជួយយើងប៉ុន្តែយ៉ាងអន្តនយុសាលាយើងគិតមើលគាត់ដោះស្រាយវាមិនទី13យើងដែលមានយាបេដាគួរទៅឲ្យសាលាដឹងថាយើងមានការចាប់រំលើអ្វីខ្លះបើកូនយើងរៀនបានល្អធុនកដាលហើយយើងចង់បានខ្ពស់យ៉ាងហ្នឹងប្រាប់សាលាខ្ញុំចង់ឃើញកូនខ្ញុំរៀនបានប្រកែកយ៉ាងនេះទៀតឲ្យធ្វើយ៉ាងម៉េចយើងសួរទៅសាលាកុំខ្លាចសួរទៅសាលានេះជាសិទ្ធិរបស់យើងជាមេដាបេដាបើស្រុកខ្មែរថាលោកអ្នកជាមេដាបណ្ដោះអត់មានសិទ្ធិទេអាហ្នឹងខ្ញុំចង់ដឹងដែរខ្ញុំជឿថាលោកអ្នកជាមេដាបណ្ដោះមានសិទ្ធិអញ្ចឹងហើយបានតែគេមិនយល់ទាស់ពីព្រឿងខ្ញុំទៅបង្រៀនមេដាណែនាំមេដាបេដាឲ្យចេញទៅសាលាទៅតវ៉ាទៅសួរទាំងអស់ហ្នឹងគេអត់ដែលទីមតវ៉ាអីទេហើយបើសិនជាកូនយើងទៅរៀនវាមានបញ្ហាអញ្ចឹងអាហ្នឹងក៏ឲ្យគេដឹងទៅអាហ្នឹងគឺយើងត្រូវសួរដេញដោលគឺយើងមានសិទ្ធិសួរណាយកអ្វីមួយដែលយើងចាប់អារម្មណ៍ទៅសួរនៅសាលាហ្នឹងលេខ14គេនិយាយថាយើងបង្ហាញអំពីវិជ្ជមានមិនថាខ្ញុំយល់ពាក្យហ្នឹងថានិយាយស្អីដល់និយាយល្អពីសាលាទោះជាយើងមានការអន់ចិត្តថាសាលាអាចធ្វើជាខុសយកកុំនិយាយមុខកូនក្មេងតែយើងនិយាយមុខកូនក្មេងវាចាប់ផ្ដើមទៅសាលាវាគេថាលោកគ្រូនឹងអត់ការដល់លោកគ្រូអត់ការទោះជាយើងអត់ចូលចិត្តលោកគ្រូបណ្ណាក៏ដោយយើងទៅជួបលោកគ្រូនិយាយមនុស្សសាលាហើយនិយាយមនុស្សសាលាទេកុំអាលទូពេកលោកគ្រូនឹងជួនការយើងអត់ដឹងយើងគ្រាន់តែយើងចាប់អារម្មណ៍ជាយ៉ាងម៉េចនេះសួរនិយុសាលាឲ្យកុបយល់ទីបំផុតយើងជួយយ៉ាងណាឲ្យកូនយើងទុកចិត្តសាលាហើយសាលាគេបង្រៀនឲ្យកូនយើងស្ដាប់យើងជាមេដាបេដាព្រោះសាលាត្រូវការកូនយើងស្ដាប់ទាំងសងខាងសាលាត្រូវការកូនយើងស្ដាប់យើងជាមេដាបេដាហើយយើងត្រូវការកូនយើងស្ដាប់សាលាដើម្បីឲ្យបានជោគជ័យបង្ហាញកូនយើងថាការអប់រំមានតម្លៃការអប់រំមានប្រយោជន៍ទៅអនាគត
ធ្វើយ៉ាងណាផ្ដល់នៅព័ត៌មានដ៏មានតម្លៃនឹងឲ្យកូនយើងចាំដូច្នេះកូនសិស្សយើងនឹងខំរៀនកូនយើងនឹងខំរៀនជាពិសេសទៅទៀតបើសិនជាកូនយើងឃើញយើងចេញចូលទៅសាលាជួយសាលាច្រើនដូចខ្ញុំជម្រាបជូនលើកមុនអញ្ចឹងនៅពេលយើងស្លនៅផ្ទះមកប្តីយើងឬបើប្រពន្ធយើងដៃគូយើងនឹងឬក៏កូនយើងមកជួយម្ដាយមកជើងយើងសប្បាយចិត្តណាមិនមានសប្បាយចិត្តរសារមិនសូវហត់ទេសប្បាយចិត្តត្រង់រសារគេចូលចិត្តជួយយើងដែរហើយចុះកូនដូចគ្នាដែរមិនក៏ខុសពីយើងបើកូនមកវារៀនហើយយើងចូលចិត្តជួយវាក៏វាសប្បាយចិត្តដែរមេដាបែរណាគូតាមើលដល់តើកូនយើងមើលទូរទស្សន៍យ៉ាងម៉េចខ្លះលេងហ្គេមយ៉ាងម៉េចខ្លះលេងអ៊ីនធឺណិតរបៀបម៉េចខ្លះលេងហូបពេលវេលាអាទាំងអស់នឹងក៏អាចជួយកូនយើងដែរមិនចាំបាច់តែយើងចេះដឹងឯច្រើនក៏ដែរណាបើលេងច្រើនពេកលួងលោមវាណែនាំវាកុំឲ្យលេងច្រើនពេកអញ្ចឹងទៅហើយជាមួយគ្នានឹងណែនាំវាលើកលេខ6គឺលើកទឹកចិត្តវាឲ្យខំរៀនខំរៀនមានតែខំរៀនខំអានខំអានសភៅព្រោះការអានសភៅជាពន្លឺមួយដល់ភ្លឺស្វាងជាផ្លូវមួយដែលបើកឲ្យវារៀនបានឆ្ងាយជាតិជាអ្នករៀននៅស្រុកដែលខ្ញុំស្គាល់នេះគឺថាអ្នកដែលប្រកែអានអ្នកនឹងរៀនបានឆ្ងាយអ្នកប្រកែគណិតមិនប្រកាសឆ្ងាយទេអ្នកប្រកែគណិតអាចប្រកែមែនប៉ុន្តែមិនឆ្ងាយទេអ្នកដែលប្រកែខាងអានគឺត្រូវឆ្ងាយមួយទៀតហើយបើយើងលើកចិត្តកូនចៅយើងឲ្យអានហ្នឹងហើយយើងណែនាំកូនចៅយើងទៅបណ្ណាល័យទឹកចិត្តសភៅយកមកអានឲ្យកូនយើងអានឲ្យយើងមើលហើយយើងកុំប្រាប់ថាកូនឯងអានសភៅនេះចប់ប៉ាឲ្យ10រៀលឯប៉ាអានសភៅប៉ានេះចប់ឲ្យទូរស័ព្ទមួយអាហ្នឹងកុំសោកកូនរបៀបហ្នឹងលើកទឹកចិត្តកូនឲ្យកូនយល់ថាការអានសភៅមានសារៈសំខាន់ដល់ជីវិតរបស់គេក្នុងការរៀនសូត្រព្រោះខ្ញុំសូមជម្រាបម្ដងទៀតអ្នកដែលអានពូកែរៀនបានឆ្ងាយអ្នកប្រកែកណិតមិនប្រកាសប្រកែវិជាសាស្ត្រមិនប្រកាសទៅឆ្ងាយទេប៉ុន្តែអ្នកដែលអានបានប្រកែគឺអង់គ្លេសបានឆ្ងាយហើយអ្នកនឹងចេះយល់ចិត្តគេកាលណាអានច្រើនយើងយល់សាច់រឿងច្រើននិយាយទៅចេះដោះស្រាយច្រើនចេះការពារចំណុចដែលគេចង់និយាយចេះដោះស្រាយពាក្យដោះស្រាយមួយម៉ាត់នឹងសុំកំបកប្រែខុសចេះដោះស្រាយកុហកមិនមែនទេចេះដោះស្រាយដែលមានហេតុផលត្រឹមត្រូវមួយទៀតយើងនិយាយជាមួយកូនយើងអានមួយទៀតអានលេខ17និយាយពីមួយកូនយើងនិយាយមកកូនយើងយ៉ាងម៉េចពេលកូនយើងឲ្យកូនយើងស្ដាប់កូនយើងពេលយើងនិយាយឲ្យកូនយើងស្ដាប់សំគាល់តាមមើលនឹងកូនយើងចេះស្ដាប់អត់ពេលព្រោះក្មេងៗខ្លះចេះតែស្ដាប់ហើយប៉ុនមិនចេះធ្វើតាមអ្វីដែលគេប្រាប់ដូច្នេះយើងបង្រៀនកូនយើងឲ្យរបៀបនិយាយកាលណាយើងនិយាយឲ្យវាស្ដាប់ហើយគិតមើលតើយើងប្រាប់រឿងអីខ្លះហើយឲ្យធ្វើតាមលោកមើលអានឹងអង់គ្លេសអា follow direction អ្នកខ្លះចេះនិយាយចេះតែអានប៉ុនមិនចេះធ្វើតាមអានឹងគាត់ទៅសុំជួយឆ្លៀតឱកាសពេលជាមួយកូននឹងជួយណែនាំកូនឲ្យចេះអានហើយចេះធ្វើតាមលំនាំនៃការអាននឹងឯងពូទៀតលេខ19គេចង់ថាឲ្យយើងបង្ហាត់កូនយើងឲ្យចេះទទួលខុសត្រូវក្នុងជីវិតរបស់គេបាននេះថ្មីដូចជាលំហាត់ homework របស់នឹងយកមកធ្វើគឺកូនយើងធ្វើដល់ខ្លួនឯងការពិតហើយពេលខ្លះកូនយើងត្រូវការសួរយើងពីគំនិតខ្លះប៉ុន្តែមិនមែនយើងធ្វើ homework ឲ្យកូនយើងទេបើលោកអ្នកធ្វើ homework ឲ្យកូនយើងលោកអ្នកធ្វើ homework ឲ្យកូនយើងរហូតដល់រៀនសាកលវិទ្យាល័យហើយដល់ពេលមានប្តីប្រពន្ធហើយទៅធ្វើ homework ឲ្យវាទៀតអានឹងបញ្ហាយើងមិនធ្វើ homework យើងគ្រាន់តែណែនាំវាឲ្យធ្វើលំហាត់នឹងឲ្យបានត្រឹមត្រូវទៅឲ្យដឹងថាអានឹងជាលំហាត់របស់វាជារបស់វាជាអនាគតរបស់វាមិនមែនយើងឲ្យវាធ្វើឬរជួលគេធ្វើឲ្យឬក៏ទៅរៀនគួរឲ្យវាច្រើនតែក្មេងអាចធ្វើលំហាត់បានពិនទុពេញប៉ុន្តែវាអត់ចេះអីសូមជួយធ្វើយ៉ាងណាឲ្យក្មេងចេះទទួលខុសត្រូវថានេះជាកិច្ចការរបស់គេគេត្រូវតែទទួលខុសត្រូវតាមនឹងទី20លើកទឹកចិត្តឲ្យកូនយើងរៀនដោយសកម្មបានន័យថាម៉េចបានន័យថាយើងទៅរៀនមិនមែនអង្គុយស្ដាប់តែទេទេយើងទៅរៀនកាលណាមិនយល់យើងសួរជួនកាលមិនយល់ហើយសួរជួនកាលយល់ហើយសួរយល់ហើយសួរមិនសួរដល់បែកដេញជើងគ្រូឯងយល់ហើយយើងមានអាដូចឲ្យកំណត់មួយមកហើយយើងនឹកឃើញអាមួយទៀតលើនឹងទៀតសួរចុះបើមិនចេះយ៉ាងម៉េចយើងថែមនៅលើនឹងតិចឲ្យកូនសិស្សយើងឲ្យកូនយើងចេះសួរលើពីអ្វីដែលគ្រូបង្រៀនមកទៀត
ប៉ុននេះចាំឲ្យច្បាស់មួយរបៀបសួរមួយគឺសួរដើម្បីចង់ដឹងឲ្យល្អជាងនឹងទៀតមិនមែនសួរដើម្បីដេញជើងគ្រូទេណាគឺក្នុងការរៀនសូត្របើយើងអត់សួរយើងអត់បានប្រមាណទេខ្ញុំជឿថាបើយើងទៅរៀនយើងមិនសួរដូចជាយើងទៅបាត់ទ្វារចិត្តយើងស្ដាប់តែគេបានយកបណ្ណាយកប៉ុណ្ណឹងបើសួរយើងទៅបានច្រើនបើមិនចឹងសួរកូនសិស្សមើលសួរកូនចៅយើងមិនថាចុះពេលទៅរៀននឹងឲ្យមានអណាដែរសួរទេហើយបើបើថាមានគេសួរចុះពេលគេសួរកូនឯងសប្បាយចិត្តទេការពិតក្មេងមិនសប្បាយចិត្តពីព្រោះសួរទៅមិនមកក្មេងសប្បាយចិត្តពីព្រោះសួរទៅវាជួយបំភ្លឺអ្វីអ្វីដែលបឆ្ងល់ដែរការពិតកូនសិស្សដែលជួយសួរគ្នានឹងសាលានឹងគឺជួយគ្នាទៅវិញទៅមកជួយមិនមែនជួយតែខ្លួនឯងឲ្យយល់ច្បាស់ជាងមុនទេជួយឲ្យមិត្តពួកម៉ាក់មិត្តភក្តិនឹងក៏យល់ការយល់អាសំណួរនឹងយល់អាប្រធាននឹងច្បាស់ជាងមុនដូច្នេះការបង្ហាត់បង្រៀននៅសាលាគ្រូគួរតែមានអានឹងសូមជម្រាបលោកគ្រូគួរតែមានដាក់កម្រិតមួយកូនសិស្សឲ្យលើកដៃសួរហើយបើលោកដៃសួរលោកគ្រូមានបើសិនលោកគ្រូមានខ្ញុំមានអតារាងឈ្មោះកូនសិស្សមួយកាលណាបើសួរមួយចុចមួយកាលណាចុចមួយខ្ញុំដឹងជួងការចុចអត់មានភ្លេចចុចអញ្ចឹងទៅភ្លេចមួយពីរអញ្ចឹងចុចទៅដល់អញ្ចឹងប្រាប់កូនសិស្សថាយើងនឹងឲ្យរង្វាន់វាដល់យូរយូរទៅកូនសិស្សបើត្រូវទៅសួរដើម្បីបានរង្វាន់អង្វាន់ហ្នឹងមិនស្អីច្រើនមកបន្ទុកពីបន្ទុកប៉ុណ្ណឹងឯងដើម្បីលើកទឹកចិត្តលើកទឹកចិត្តឲ្យកូនសិស្សសួរឥឡូវសុំបញ្ចប់ពីចំណុចទាំង10ដែលលោកអ្នកជាបេតាអាចជួយឲ្យកូនសិស្សរៀនឲ្យបានប្រកែរៀនបានងាយស្រួលឥឡូវខ្ញុំសូមបកថយមកអំពីបញ្ហាក្នុងជីវិតរបស់យើងម្ដងទៀតដែលខ្ញុំបានមើលទៅលើ Facebook ណាថ្ងៃមុនហ្នឹងគេនិយាយអំពីសាច់គីមីអានឹងដដែលនឹងដូចបន្លែគីមីជាងសាច់គីមីហើយក៏ខ្ញុំនឹកឃើញម្ដងហ្នឹងបងកពិតក៏លើកមកនិយាយពីរឿងបងប្អូនយើងមិនក៏មិនចាប់ពាន់ខ្ញុំយល់ហើយបងប្អូនខ្មែរយើងមិនចាប់មន់មានហេតុផលជាច្រើនមួយចិញ្ចឹមទៅខ្លាចសម្ហើអានេះខ្ញុំយល់យ៉ាងណាពីរចិញ្ចឹមទៅថាចិញ្ចឹមដល់លក់ទៅវាដូចជាសម្រាប់មន់អានឹងតកទៅមន់សាសនាពុទ្ធធ្វើបាបសត្វបីខ្លាចគេលួចអានទាំងអស់នឹងខ្ញុំឆ្លើយជូនអាទី2និងអាទី1គឺអាខ្លាចសម្ហើថាអីហ្នឹងហើយក៏ខ្លាចអត់ផ្សារលក់ហ្នឹងវាចេះតែមានហេតុផលហើយប៉ុន្តែតែខ្ញុំឆ្ងល់យើងដឹងថាបើយើងមិនដោះស្រាយយើងនឹងស្លាប់មើលនិយាយតាមរូបភាពដែលខ្ញុំឃើញនៅ Facebook បលែផ្លែឈើមន់ឯហ្នឹងនិយាយសង្សាច់ណាសាច់គូក្តិចមកក្នុងនេះវាចាក់ជាតិគីមីចូលក្នុងដល់មើលធ្ងន់អីចឹងទៅណាហើយក៏បលែឲ្យមហូបឲ្យមន់ហ្នឹងញ៉ាំសិនជាតិគីមីឆាប់មានពងធំធាត់យកមកលក់ឲ្យយើងយើងដឹងអញ្ចឹងដែរមិនក៏យើងមិនលក់ចិញ្ចឹមមន់ខ្លួនយើងឥឡូវយើងចិញ្ចឹមមន់ខ្លួនយើងចំណេញអ្វីបានខ្លះចិញ្ចឹមមន់ខ្លួនយើងចំណេញបានមន់លក់បានលុយខ្លះទៀតបើមិនជាយើងមិនត្រូវការអីទេលក់ទៅបានខ្លះទៀតនឹងមួយពីរបើយើងយកមន់មកញ៉ាំខ្លួនយើងខ្ញុំដឹងឯថាមិនដឹងញ៉ាំពីម៉េចបើធម៌ព្រះមិនឲ្យសម្រាប់សត្វអានឹងខ្ញុំមិនហ៊ានលក់ដៃចូលប៉ុន្តែបើយើងយកមន់មកញ៉ាំខ្លួនយើងយើសាច់មន់វាឆ្ងាញ់ជាងមិនអញ្ចឹងថាមន់ស្រែមន់ស្រុកអីចឹងទៅណាមិនអញ្ចឹងវាមានមន់គេចិញ្ចឹមតាំងពាន់តាំងពាន់ហើយយើងមិនបាញ់ចិញ្ចឹមអីច្រើនខ្ញុំគិតថានៅខាងក្រោយផ្ទះហ្នឹងដែលនៅសល់ដីប្រហែលជា4 5ម៉ែត្រហ្នឹងខ្ញុំនិយាយពីផ្ទះនៅស្រុកស្រែនៅចំការហ្នឹងណាបើមិនបាច់ចាំអីណាទៅធ្វើអញ្ចឹងដូចខ្ញុំឮថាមានបងប្អូនណានោះធ្វើអញ្ចឹងស្អីថាគាត់អញ្ចឹងធ្វើថ្មអីហ្នឹងអស់4,000ដល់មិនចិញ្ចឹមមន់អាហ្នឹងមួយធ្វើឲ្យខ្ញុំចាប់អារម្មណ៍ហាក់ដូចជាពិបាកបន្តិចលុយ4,000បើសិនជាចង់កាយគេយកលុយមកទិញមន់ញ៉ាំចំណេញជាងប៉ុន្តែយើងចង់ចំមន់គាត់ថាចង់ឈ្នះគាត់ចំណាយពួក4 5,000ធ្វើអញ្ចឹងចុះបើគាត់ថាធ្វើជារោងមានសំណាញ់មានអីបាំងចិត្តឬសត្វឯណាទៅចូលបើអត់អីទេនឹងបើថាសត្វចូលមកស៊ីមន់យើងហើយបើសិនជាគ្រប់ព្រះវាមានសាច់មន់ដាំគ្រប់គ្នាគ្មានណាមកលួចមន់យើងទេឈប់ណាលួចហើយអានឹងមួយដែលខ្ញុំយល់ថាបើសិនអស់លោកខាងគណៈឃុំគណៈស្រុកដោះស្រាយបញ្ហានឹងឃើញផ្សាយគ្រប់គ្នាថាស្អីក៏គីមីស្អីក៏គីមីចិញ្ចឹមខ្លួនឯងទៅចិញ្ចឹមខ្លួនឯងទៅហើយឥឡូវបើចិញ្ចឹមថាខ្លាចអីកោកាច់ស្អីគេខ្ញុំអត់ដឹងពីភ្លេចអីណាមានចែកាច់អីកោកាច់ស្អីគេដែលវាកាច់មន់យើងហ្នឹងតាមខ្ញុំយល់អានឹងពីខែក្រោយខ្ញុំជឿថាវាមានវិធីដោះស្រាយគេស្រុកខ្មែរមានក្រសួងកសិកម្មទាំងមូលគេដឹងធ្វើយ៉ាងម៉េចកុំឲ្យមានអា
ไอ้កោកាច់នេះហ្នឹងទៅសួរគេទៅហេតុមិនក៏សួរមិនបានហើយបើមិនអញ្ចឹងដាក់ឲ្យគេដាក់លើ Facebook ខ្ញុំជឿថាមានណាដែលដឹងមានណាមួយបើគេយ៉ាងអន់គេទេលហូនទៅសួរក្រសួងកសិកម្មទៅក្រសួងកសិកម្មឆ្លើយមកបានអាហ្នឹងគឺយើងចង់ធ្វើឲ្យយើងដើម្បីឲ្យជីវភាពយើងបានធូរធារតិចយើងគិតមើលបើយើងចាំមកនិយាយយើងអាចខាតដែរអាចទិញស្រូវទិញអីទិញគឺឲ្យមន់ស៊ីអញ្ចឹងមែនប៉ុន្តែបើយើងចំណេញយល់ថាមន់របស់យើងហើយបើយើងលក់នៅភូមិយើងលក់ហើយតែទិញសាច់មន់ពីភូមិយើងវិញទិញមន់យើងដដែលដែរហ្នឹងមន់ប្រសាច់ឆ្ងាញ់ជាងពីធូរលុយកាក់ហើយកុំគិតចំភីមអត់មានកន្លែងលក់កុំចំរាប់ពាន់មន់អញ្ចឹង10 20មន់អញ្ចឹងទៅអញ្ចឹងទៅអាទូទូជាទូទៅអាធំជាធំទៅអាទូជាអាទូជាធំទៅហើយអាធំយើងយកមកញ៉ាំអីអញ្ចឹងទៅខ្ញុំយល់ហើយយល់ហើយយល់ហើយបងប្អូនថាធម៌ពុទ្ធមកឲ្យសម្រាប់សត្វខ្ញុំយល់ហើយប៉ុន្តែយើងគិតថាបើយើងសិនយើងមិនញ៉ាំមន់ហ្នឹងយើងត្រូវញ៉ាំមន់មកពីបរទេសដែលពូពេញចិត្តឲ្យជាតិគីមីលើយើងសម្រាប់ចិត្តយកមួយណាសុខចិត្តស្លាប់ឬក៏សុខចិត្តសុខចិត្តអត់ឬក៏សុខចិត្តសម្រាប់មន់នឹងដើម្បីញ៉ាំទៅជាម្ហូបអាហារដូច្នេះរឿងទាំងអស់នឹងគឺជារឿងមួយដែលយើងគួរគិតកុំចេះតែមន្ទោសគេថាគេយកឆ្នាំកុំទិញគេទៅដូចខ្ញុំគឺខ្ញុំឮប្រសងមួយនៅថាគេសរសើរថាជនជាតិវៀតណាមគេយួនយួនប៉ាកែចេះគឺថាពួកអានឹងខ្ញុំឮអញ្ចឹងមិនយ៉ាងម៉េចចិនដាក់អាម៉េចដាក់កប៉ាល់អាម៉េចចេះពួកនឹងគេខឹងគេនាំទៅជប់ទិញអីវ៉ាន់មកស្រុកចិនចិនដកកប៉ាល់ចេញមែនទៅខ្ញុំមិនដឹងច្បាស់ដែរគាត់និយាយពិតមិនពិតណាលោកប្រសងមានប្រសងតការពិតមិនពិតលោកមានប្រសងតការអញ្ចឹងហើយខ្ញុំសូមសរសើរដែរឯគាត់បានណាបើសិនជាពិតអញ្ចឹងមែនមិនគេយើងមិនចេះធ្វើមិនគេយើងមិនចេះដោះស្រាយចាំតែបន្ទោសមិនគេក្រសួងសុខាបានប្រជុំពួកនឹងមិនឲ្យយកមកវារឿងធំតតទៀតរឿងធំមែនប៉ុន្តែយើងដោះស្រាយតិចម្ដងតិចម្ដងអញ្ចឹងមកគ្នាយើងទៅរហូតដល់អ្នកខ្លះដែលនៅជិតមាត់ទន្លេនឹងបើគិតមិនទេនៅសល់ពេលដំណេកច្រើនណាស់ចិញ្ចឹមត្រីដែរទៅខ្ញុំចាំថាបើសិនជាគ្មានឱកាសទៅរស់នៅស្រុកខ្មែរខ្ញុំតែនៅជិតមាត់ទន្លេដែរចិញ្ចឹមត្រីឲ្យមើលហើយមិនចាំបាច់ទៅឯណាធំនំគឺយកទឹកទន្លេឲ្យចិញ្ចឹមត្រីហើយអានឹងមួយដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ចំណុចមួយទៀតខ្ញុំលើកឡើងមកម្ដងទៀតខ្ញុំចង់ដឹងចេះនៅខាងសាលាបើមានអានេះនៅសាលាពេទ្យពេទ្យខ្ញុំលើកក្រោយខ្ញុំនិយាយអំពីសាលានិងការលក់សភុរបស់សិស្សហើយសាលានិងក្រសួងដែលចេញមកថ្មីនេះប្រកាសថាឈប់ឲ្យគ្រូយកលុយពីកូនសិស្សអានឹងមួយជារឿងក្តៅឥឡូវហ្នឹងតើយើងដោះស្រាយបែបម៉េចខ្ញុំគិតថារឿងសាលាលក់សភុរកូនសិស្សក៏មិនសមហេតុសមផលគ្រូណាដែលលក់សភុរកូនសិស្សក៏មិនសមហេតុសមផលពីព្រោះអានឹងមួយវាបង្កើតជាបញ្ហាហើយបើគ្រូណាឲ្យកូនសិស្សមករៀនមួយថ្ងៃយក500 ហ្នឹងអានឹងគឺជាបញ្ហាបើយើងចោតថាប្រទេសគេព្រោះគ្រូគ្រួងភាកច្រើនចោតគេពុករលួយយើងយកលុយពីកូនសិស្សបើការយល់ឃើញរបស់ខ្ញុំអានឹងក៏ពុករលួយដែរអស់លោកចូលចិត្តចូលចិត្តគិតមែនតែអានឹងក៏ពុករលួយដែរអានឹងក៏ផ្នែកមួយនៃការពុករលួយដែរខ្ញុំសូមបញ្ចប់តែត្រឹមនេះខ្ញុំសូមអរគុណដល់ប្រិយមិត្តទាំងអស់ដែលតាមស្ដាប់នីតិអប់រំរបស់កម្ពុជាកាពិនប្រទេសខ្មាំងខ្ញុំសូមជូនពរដល់ប្រិយមិត្តទាំងអស់លោកអ៊ំលោកពូលោកមីលោកមីងឲ្យបានជួបតែសុខហើយជៀសផុតពីមេរោគកូរ៉ូណាសូមឲ្យបានសុខសบายផងសូមអរគុណនិងសូមជម្រាបលា